បាញ់ចុកជានំរបស់ខ្មែរអ្នកប្រាជ្ញៃកែគេឈ្មោះលបាញ់ល្បីធន់ចិត្តបានដាំណែឲ្យហូបឲ្យនឹងដៃរសជាតិឆ្ងាញ់ក្រៃសំឡត្រីអ៊ីស្រាយ៉ាគួរដែរហូបដែរសំឡត្រីស្រែចាំចាំមួយមួយឈើនំបាញ់ចុកឈើឈើសំឡនំប្រហុកណែថែជុំជុំមនុស្សហួយទាំងគេភេទណែកាញ់ឆែតពីងគួយយកជ័យកោទួយជាមួយឆ្នោកាអស់ចាអស់ចាច្បាច់ក្រោចឆ្មាតែបាញ់តិចតិចកាហ្វេអូលេប៉ាតេស៊ីវម៉ៃហូបបែបសម័យនៃការប្រាអាមេរិកណែនំបញ្ចុកនេះទាំងជាការស្រាច់អាចផលសម្រាច់ដាក់ចោលស្រួលប្រាណមួយចានពីរចានស្រួលប្រាណសម្រាប់នំរបស់ខ្មែរអ្នកប្រាជ្ញៃកែគេឈ្មោះលបាយល្បីធំចៃបានដាំអ្នកឲ្យហូបពីនឹងដៃរសជាតិឆ្ងាញ់ក្រៃសំឡត្រីស្រែគួរដែរហូបដែរសំឡត្រីស្រែសាច់ឆ្អិនមួយមួយរកខ្មែរនិយមគឺនំបាញ់ចុកសំឡបងប្រហុកថែមThank you.
ែកាប្រាមរិចតែលោកនោះមិនចុកណែមានប្រទេសជាការ